អូយ អូយ នឹកដើមដង្ហើមដល់ ខ្ញុំឆ្ងល់ដែរណា យូរមែនបេះដូង យូរស្អីស៊ីម៉ងតែ1គីឡូឲ្យឲ្យខ្ញុំដឹកមកផ្ទាល់នេះខ្ញុំនេះកូនតកែម្ចាស់ស៊ីម៉ងណាខ្ញុំរវល់អត់មានពេលតនេទេតែញ៉ាំបាយអត់មានពេលហងឲ្យខ្ញុំដឹកមកឲ្យមួយឯងផ្ទាល់នេះឥឡូវទៅម៉េច អូនឯងចង់ដឹងអត់រឿងទាំងអស់នេះគ្រាន់តែជាលេសរបស់វាដើម្បីបានជួបមុខអូនឯងទេ ឡែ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 មួយឯងមើលការងារម៉ាក់ខ្ញុំលង្កដូចខ្ជុះហ្មងហើយខ្ញុំជួយធ្វើការងារម៉ាក់នេះខ្ញុំឆ្លៀតពេលមកនេះអឺអ៊ំប៉ាប៉ាមានសួរ អមមានសួរ លើកដៃថ្វាយព្រះអើមិនមិនមានការអីកូនក្មួយ បាក់នេះកូនបោះតតាក្រូចមីអ៊ីតប៉ា អើហើយវាមានពាក់ព័ន្ធអីជាមួយអញ បាក់ លោកពូណែពាក្យនឹងទុកយើងអ្នកនិយាយវិញ អត់អត់បងប៉ាបងនិយាយត្រង់ អឺលោកពូធម្មតាគេហៅថាសពសត្វនៅលើលោកនេះកាលណាធំពេញវ័យទៅវាតែងតែស្វែងរកគូរៀងៗខ្លួនដូច្នេះពួកគេទាំងពីរនាក់គេប្រៀបដូចជារលកឈ្មោះហើយនិងរលកញី ប៉ា អង្គុយតែម្ដង អង្គុយសិនណាប៉ា អង្គុយអង្គុយអង្គុយអឺមួយទៀតធម្មតាប្រុសហើយនឹងស្រីពេលដែលធំពេញវ័យវាតែងតែមានគូ តែងតែមានគូនឹងហើយ សំខាន់គូនោះមិនថាល្អឬអាក្រក់ជួនកាលគូខ្លះក៏អាក្រក់នឹងល្អអាខ្លះល្អនឹងអាក្រក់ប៉ុន្តែពីរអ្នករបស់គេគេហៅថាមួយក៏សង្ហាមួយក៏ស្អាតអឺនិយាយប្រាប់ទៅចាស់លពូគឺកូនលពូអាក្រាន់មិត្តភក្តិខ្ញុំនេះវាបានលងស្រឡាញ់សញ្ញាណកូនមីងអ៊ីតពូក្រូចហើយ ហ្មេច លពូលពូគិតថាពួកគាត់មានគេហៅថារបរធំដុំលពូគិតថាមានអារម្មណ៍ថាខ្លួនមកដល់គេមិនមែនទេ ខ្ញុំសុំលាអឺពួកប៉ាទៅសិនណាបងខ្ញុំទៅសិនណា ល្អអូនអឺអឺ ប៉ាខ្ញុំជុំជុំជូន ណាត់អញបាច់ លោកពូថ្មីត្បិតតែគាត់លក់គ្រឿងសំណង់មានមុខរបរធំដុំប៉ុន្តែពេលខ្លះយើងកុំតន់គេហៅថាមានភាពថាយើងក្រោមគេអីសំខាន់យើងទៅដល់គេហៅថាលោកនៃបាសិន ខ្ញុំខ្ញុំសុំសុំនិយាយថ្ងៃថ្ងៃថ្ងៃហ្នឹងមកកុំឲ្យវាវែងឆ្ងាយមិនមកប៉ាទៅសួរកូនគាត់ថ្ងៃហ្នឹងប្រយប៉ា ដាច់ខាតដាច់ខាតអញរវល់អញអត់បានទៅអញអត់បានទៅ អេអត់ទេប៉ា អត់ទេ អត់ទេប៉ា ទៅទេ សួរសួរឲ្យខ្ញុំហាច់នេះកូនគាត់ល្អកូនគាត់ស្អាតតាប់តាប់ហេគេចូលស្រីបាត់ខ្ញុំចាប់ប្រខ្ញុំខ្ញុំចូលចិត្តស្លាប់ឲ្យប៉ាមើល អាកូនកំឡោះអញអត់ប្រកែកទេកូនហ្នឹងក៏ស្អាតណែពូជពងវងតកូលគេល្អប៉ុន្តែត្រូវមានគេហៅថាលក្ខខណ្ឌជាមួយអញច្រើនណាស់ដាច់ខាត អើយមានឲ្យប៉ាមានមានមានលក្ខខណ្ឌឲ្យប៉ាកុំកុំប៉ាមានលក្ខខណ្ឌឲ្យលក្ខខណ្ឌគេល្អទាំងអស់អត់ល្អតែយើងតាប៉ា លោកពូគេថាយប់យូរសុបិនច្រើនណា លោកបិណ្ឌច្រើនតែវាមិនកើតនៅក្រុមគ្រួសារអញដាច់ខាតអញមិនទៅអញមិនទៅអញទៅ ចាប់ដាក់ម៉ូតូយកទៅ ថាអញមិនទៅ លើកគាត់ទៅឲ្យលឿនមានតែផ្លូវហ្នឹងហើយ អញមិនទៅ ប៉ាប៉ាប៉ានៅធៀមប៉ានៅធៀម អញមិនទៅ ឲ្យលឿន អញមិនទៅ មានតែវិធីនេះហើយដែលយើងអាចជួយឯងបានក្រាន់ឯងបច្ចេកលឿនទៅតែលឿនទៅតែលឿនទៅក្រាន់ អញមិនទៅអញមិនទៅ អឺជាកិច្ចចាប់ផ្ដើមខ្ញុំបាទសូមគោរពទៅដល់ប្រធេរានុធេរៈគ្រប់ព្រះអង្គព្រមទាំងវាគ្មិនកិត្តិយសដែលស្ថិតនៅក្នុងទីនេះផ្ទាល់ វាមិនអើឯងថេរ៉ាថេរ៉ាណាអញមិនថេរ៉ាថេរ៉ាទេ អម អញម្ចាស់ជីសំឡងនេះ អមអមអមអធិស្ឋានលោកអមបើតាមពាក្យចាស់ពីដើមថាកាលណាដែលក្មេងលូកមាត់មនុស្សចាស់គេថាមនុស្សអសិលធម៌ អាណាក្មេងណាចាស់ ចឹង ចាស់ អត់ទេក្មេងក៏ដោយចាស់ក៏ដោយកាលណាដែលយើងមកកាត់ពាក្យសម្ដីដែលគេប៉ុងតែនិយាយគេហៅថាមនុស្សនឹងអសិលធម៌ខ្លាំងណាស់ មកនិយាយតែគេវិធីការតែគេពីអញហ្នឹង ត្រូវហើយ ហ្នឹងហើយផ្ទះខ្ញុំ អឺតានិយាយណាផ្ដើមបានទេ ខ្ញុំចង់ជម្រាបទៅដល់បងប្រុសបងស្រីទាំងពីររូបថានីក្រាន់គាត់គឺបានចាប់ចិត្តប្រតិព័ទ្ធអូនណានេះផ្ទាល់តែម្ដងខ្ញុំក៏លេចទៅគ្រួសារលោកពូក៏ដូចជាគ្រួសារលោកពូចាប់ជៀនគឺយើងអាចចងស្ពានមានមេត្រីជាមួយគ្នាបាន អត់មានមកចង់ជឿចង់ស្ពានទេអញមានចាក់ឲ្យតង់បានស្ពានអញអាចតង់ទេ អឺជាមួយនឹងណានណានក៏គាត់មានសមត្ថភាពចំណេះដឹងរូបសម្រស់រូបសម្បត្តិហើយចំណែកក្រាន់វិញគឺគេហៅថាបុរសពេញលក្ខណៈបានន័យថាទាំងកម្ពស់ទាំងកម្ពរូបសម្បត្តិចរិយាសម្បត្តិមាយាទនិងសម្បត្តិជាពិសេសនោះគឺគាត់អត់ធ្មត់តស៊ូនឹងការងារជាមនុស្សម្នាក់គេហៅថាមានចំណេះដឹងបច្ចុប្បន្ននេះគឺគាត់អភិវឌ្ឍខ្លួនគាត់ទៅពីអ្នកដែលធ្វើការឲ្យគេឥឡូវនេះរហូតទៅដល់ក្លាយទៅជាអគ្គនាយកមួយរូប យកហើយអញឪមិនក៏អញអត់ដឹង រឿងខ្លះលោកពូគឺកូនរបស់លោកពូគឺទុកសប្រាយ ហើយមិនប្រាប់អញហើយអាកយកពីកាល អាគឺឪពុកគេមិនដឹងកូនធ្វើការងារតែផងចាំមកចង់អញញ៉ាំមកកូនអញផង អធិស្ឋានលោកលោកពូក៏ដូចជាលោកប៉ាធម្មតាទេអ្នករកស៊ីមុខជំនួញធំប៉ុណ្ណាក៏ដោយសូម្បីតែលក់ទឹកសុទ្ធតែ2ដបក៏គេហៅថាអគ្គនាយកដែរ ក្នុងនាមខ្ញុំជាអ្នកសម្របសម្រួលកម្មវិធីទាំងមូលខ្ញុំមិនចង់ឃើញស្ថានភាពទឹកមុខទាំងផ្នែកខាងលពូចាប់ជៀនក៏ដូចជាគ្រួសារខាងលពូមានភាពតានតឹងដាក់គ្នាអញ្ចឹងទេបាទគឺចង់ឲ្យមានភាពផ្អែមល្ហែម អញមួយទេ ទម្លាក់ភាពតានតឹងជាងនឹងបន្តិចឥឡូវកុំឲ្យពេលវេលាយើងគេថាកន្លងទៅយូរគឺខ្ញុំសូមគោរពអញ្ជើញលោកអគ្គនាយកក្រាន់ឡើងធ្វើគេហៅថាចំណាប់អារម្មណ៍បទពិសោធន៍ផ្ដល់ជូនទៅកាន់លោកពូអ្នកមីង និយាយមកអញប្រញាប់ទៅលក់អី គេអីនិយាយមក មានពេលមកស្ដាប់អីទេ រៀបរាប់ បាទ តែឆ្ងាញ់ នឹង ណា សូមអធិស្ឋានទៅដល់លោកប៉ាអស់លោកពូដែលអនាគតលោកប៉ា អត់មានទេ អធិស្ឋានលោកអ៊ំសូមរក្សាភាពថ្លៃថ្នូរបន្តិចមកបាទឡើងនិយាយនេះមិនមែនចេះតែនិយាយទេបាទគឺថាមកនេះគឺថាចង់មកចូលស្ដីទៅដឹងកូនលោក លោកគេហើយមកចូលស្ដីដណ្ដឹងហ្នឹងស្រឡាញ់គ្នាប្រហែលឆ្នាំណាស់ហ្នឹង កូនពុកកូនឯងស្រឡាញ់កូនស្រីរបស់គាត់អញអត់ប្រកែកទេស្អាតមែនប៉ុន្តែអញដាច់ខាត់អញមិនឲ្យពូជរបស់យើងទៅប្រឡូកប្រឡាក់ជាមួយពូជដែលក្បត់អញដាច់ខាត់ អញក្បត់ ពីណាគេ នេះអានេះជាពួកម៉ាក់អញតាំងពីក្មេងតែវាលុកថ្លើមអញផ្ដាច់ប្រមាត់បេះដូងតងសួតអញឬទៅប៉ាត់ អញអញក៏អញចេះអញអត់និយាយដល់នេះអញខឹងអានេះដោយសារវាអត់មកការអញ ទៅទីកាមិនកើតនារីដែលអញស្រឡាញ់ហើយយោទៅ ខ្លាញ់មក ហើយស្រឡាញ់មកអ្នកណាស្រឡាញ់អ្នកណាអ្នកណាក្បត់អ្នកណា ចាំអត់កាលហ្នឹងមកឯងមិនឲ្យបងជូនទៅកាប់ចេក អូហើយគាត់ជូនទៅកាប់ចេកគេហៅថាស្នេហាគ្នាស្រឡាញ់គ្នាដែរចុះ ចុះយកចេកមកដាក់លើផ្លូវអូនឯងទៅជិះពីក្រោយមិនចាប់ចេកចាប់ចំចេកបងបងសុកទ្រាំឲ្យចាប់ដល់ផ្ទះ ហីដោយសារជូន អញពើចាប់ចាប់ចេកអញដល់ផ្ទះ នឹកមិនមែនហាស្នេហាទេ អូអត់ស្នេហាទៀតកាន់ពេញដៃ នឹងគេចាប់ច្រឡំហ្នឹងប៉ា អើអញនឹកស្មានថាអាហ្នឹងច្រឡំឲ្យគេឲ្យមក អូអត់ទេមានស្នេហាស្នេហើតអីជាមួយទេ លោកពូអ្នកមីងលោកពូចាប់ជៀនខ្ញុំសូមអង្វរភាគីអ្នកទាំងពីរនេះទាំងសងខាងនេះឲ្យបញ្ចប់គំនុំចាស់នឹងចោលទៅដើម្បីនេះសុភមង្គលក្តីសុខកូនកូនចំនួនក្រោយ ណែអូនខ្ញុំចិញ្ចឹមកូនមិនមែនចិញ្ចឹមកូនដើម្បីកាប់ស៊ីទេខ្ញុំត្រូវការកូនប្រសាមិនបាច់ចាំមានបានពេកទេឲ្យតែមានចំណេះដឹងចេះគិតគូរមានទទួលខុសត្រូវមានការងារធ្វើល្អប៉ុណ្ណឹងខ្ញុំឲ្យហើយ លោកពូលោកពូទៅរកអាណាទៀតអ្វីដែលលោកពូរៀបរាប់មកគេមានទាំងអស់គេជាសិស្សពូកែមានប្រវត្តិល្អទាំងការសិក្សានិងជាពាក់លុយគេ សុំប្រវត្តិពាក់លុយគេល្អទៀត គេល្អទៀត ចាំខ្ញុំបកស្រាយកាលពីដើមឡើយគេក៏ជាកូនកសិករលោកពូដឹងហើយគ្រួសារខ្វះខាតតែគេបានយកលុយពីមីក្រូហិរញ្ញវត្ថុយកមកពង្រីកអាជីវកម្មរយៈពេល5ឆ្នាំមកគេក៏ដល់បំណុលរួចគេក៏មានអាជីវកម្មរហូតមានប្រាក់ចំណេញរាប់សិបពាន់ដុល្លារក្នុងមួយខែ បាទហ្នឹងហើយពូហើយដោយសារដែលខ្ញុំមាន credit ល្អនេះគឺខ្ញុំមានគោលគោលដៅខ្ញុំច្បាស់លាស់ថាឧទាហរណ៍ខ្ញុំខ្ចីប្រមាណខ្ញុំគិតពីលទ្ធភាពខ្លួនឯងថាខ្ញុំគួរសងរួចអត់បាទកាលណាដែលយើងទូទាត់សងទៅត្រឡប់ទៅត្រឡប់មកយើងរត់រួចយើងរួចវាធ្វើឲ្យយើងនឹងមាន credit ល្អចឹងណាពូបាទតែបើយើងសងមិនរួចទេវាធ្វើឲ្យយើងខូច credit រហូតដល់យើងខ្ចីធនាគារលេខបានបាទខ្ចីធនាគារលេខការមិនបានអានឹងមិនសំខាន់មួយទៀតបើយើងអត់សងសោះអាចនឹងកើតទៅជាបញ្ជីខ្មៅយើងអត់ខ្ចីកន្លែងណាក៏អត់បានដែរបាទហ្នឹងពូអញ្ចឹងមុននឹងយើងធ្វើអ្វីមួយមុននឹងយើងខ្ចីពូយើងត្រូវគិតពីលទ្ធភាពខ្លួនឯងថាយើងគួរសងរួចអត់យើងរត់រួចអត់ហើយប្រាប់គេត្រង់ពូបើត្រង់ខ្ញុំប្រាប់គេត្រង់ខ្ញុំប្រាប់ពីលទ្ធភាពរបស់ខ្ញុំខ្ញុំខ្ចីយកទៅរកស៊ីអីខ្ញុំមានលទ្ធភាពសងប៉ុណ្ណាប្រាក់ចំណូលខ្ញុំប៉ុណ្ណាខ្ញុំបបល់សងវិញប៉ុណ្ណាខ្ញុំបញ្យល់ប្រាប់គេទាំងអស់បាទខ្ញុំអត់លាក់អត់ពូតកុហកគេទេខ្ញុំមានទំនួលខុសត្រូវច្បាស់ណាពូខ្ញុំកាលខ្ញុំនៅរៀនក៏ខ្ញុំមិនធ្វើឲ្យប៉ារបស់ខ្ញុំពិបាកពេលខ្ញុំឈប់រៀនខ្ញុំមកបកមុលបរកស៊ីប៉ារបស់ខ្ញុំគាត់រត់តែស្រួលរត់តែធូរដៃបាទខ្ញុំគិតគូរពីគាត់ខ្ញុំគិតគូរគាត់ប៉ុណ្ណេះហើយប្រពន្ធខ្ញុំលើកអីខ្ញុំមិនគិតគូរ ជាការពិតយើងជាឪពុកជាម្ដាយត្រូវសប្បាយចិត្តកើតកូនមកល្អគឺជាទ្រព្យកូនចេះស្ដាប់បង្គាប់វាគឺជាបុណ្យដល់កូនធំឡើងមានចំណេះហើយថែមដល់កូនទៀតវាជាទ្រព្យទ្រព្យធនរបស់យើងម៉ែឪនឹងហើយមិនថាអញ្ចឹង ខ្ញុំលឺសូរសម្ដីមួយនិយាយមកខ្ញុំវាសប្បាយចិត្តណាចេះទទួលខុសត្រូវណានឹងឯងបងឯងក៏គួរថាយើងជប់ផឹងគ្នាទៅ ជប់ទៅ តិចតិច មានតែអីមានតែអី ខែអីមកចូលស្រួលស្រួលទៅណា មកលឿនពេកភ្លេចយកផ្លែឈើមក មួយក្រានជាមនុស្សល្អហើយមាន credit ល្អទៀត